នៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7នៃឆ្នាំ1181នៃគ្រិស្តសករាជចក្រភពអង្គរដែលស្ថិតក្រោមការដឹកនាំរបស់ព្រះអង្គត្រូវបានអ្នកប្រវត្តិវិទូកំណត់ថាគឺជាសម័យកាលដ៏មានភាពរីកចម្រើនដ៏កំពូលដែលមិនធ្លាប់មានពីមុនមកព្រះបាទជ័យវរ្ម័នទី7គឺជាមហាក្សត្រដ៏មានមហិទ្ធិឫទ្ធិបំផុតក្នុងព្រះរាជពង្សាវតារនៃប្រទេសកម្ពុជានៅក្នុងរជ្ជកាលរបស់ព្រះអង្គប្រទេសខ្មែរគឺមានវិសាលភាពធំទូលាយណាស់គឺខ្មែរអាចគ្រប់គ្រងទឹកដីប្រទេសខ្មែរសព្វថ្ងៃរាប់ទាំងកម្ពុជាក្រោមផងប្រទេសចម្ប៉ាទាំងមូលផងទឹកដីឡាវប្រទេសថៃសព្វថ្ងៃនេះផងរួមទាំងមួយភាគជ្រួយម៉ាឡេស៊ីរហូតដល់កោះត្រានិងធ្លុះដល់ប្រទេសភូមារហូតដល់ទន្លេសាវិននៅក្នុងរជ្ជកាលរបស់ព្រះអង្គមិនត្រឹមតែមានទឹកដីធំធេងប៉ុណ្ណោះទេសូម្បីតែរដ្ឋចំណោះតូចៗដែលស្ថិតក្រោមការគ្រប់គ្រងរបស់ព្រះអង្គទៀតសោតគឺគ្មានក្រុមកុលសម្ព័ន្ធណាហ៊ានងើបបោះបោឡើយហើយក្រោយពេលដែលព្រះអង្គសោយទីបង្គត់ទៅទ្រង់បានបន្សល់ទុកនៅចក្រភពដ៏សែនធំធេងមួយឲ្យព្រះរាជទាយាទរបស់ព្រះអង្គជាអ្នកដឹកនាំបន្ទាប់គឺព្រះបាទឥន្ទ្រវរ្ម័នទី2ព្រះបាទឥន្ទ្រវរ្ម័នទី2គឺជាបុត្ររបស់ព្រះបាទជ័យវរ្ម័នទី7នៅមុនពេលដែលព្រះអង្គមិនទើបឡើងគ្រងរាជ្យព្រះបាទឥន្ទ្រវរ្ម័នទី2ធ្លាប់ត្រូវបិតារបស់ទ្រង់តែងតាំងឲ្យទៅគ្រប់គ្រងនគរចម្ប៉ាអស់ជាច្រើនឆ្នាំណាស់មកហើយក៏ប៉ុន្តែនៅក្នុងឆ្នាំ1220នៃគ្រិស្តសករាជព្រះបាទឥន្ទ្រវរ្ម័នទី2ស្រាប់តែបោះបង់ការគ្រប់គ្រងទៅលើប្រទេសចម្ប៉ារួចយាងត្រឡប់ចូលក្រុងនគរវិញយ៉ាងប្រញាប់ប្រញាល់ដោយមិនដឹងពីមូលហេតុច្បាស់លាស់ការដោះលែងប្រទេសចម្ប៉ាឲ្យមានសេរីភាពនេះត្រូវបានអ្នកប្រវត្តិសាស្ត្រជាច្រើនមានការលើកឡើងខុសៗគ្នាដោយខ្លះថាកាលនោះប្រទេសចម្ប៉ាអាចមានគ្រោះទឹកជំនន់យ៉ាងធ្ងន់ធ្ងរហើយស្របពេលនោះផងដែរព្រះបិតារបស់ទ្រង់គឺព្រះបាទជ័យវរ្ម័នទី7នឹងបានយាងសោយទីបង្គត់ទៅដូចនេះហើយទើបទ្រង់ត្រូវតែយាងត្រឡប់ចូលក្នុងក្រុងនគរវិញយ៉ាងប្រញាប់ប្រញាល់ដើម្បីឡើងសោយរាជ្យឯមតិខ្លះទៀតបានលើកឡើងថាការដែលខ្មែរដកថយពីចម្ប៉ានេះគឺបុព្វហេតុមកពីមានការបោះបោរឬបំរាស់ពីជនជាតិថៃនៅត្រង់វាលទំនាបទន្លេមេណាមកាន់តែស៊ីចង្វាក់គ្នាទៅទៀតនៅក្នុងសិភៅប្រវត្តិសាស្ត្រខ្មែរលោក Adema Leclerc បានសរសេររៀបរាប់នៅក្នុងរជ្ជកាលរបស់ព្រះបាទឥន្ទ្រវរ្ម័នទី2ថានៅប្រហែលដើមសតវត្សទី13មានការបោះបោររបស់ពួកអ្នកសុកសៀមដែលបានទាមទារឯករាជ្យហើយនៅចុងសតវត្សទី13រាជទូតចិនបានរៀបរាប់ថាស្រុកខ្មែរពេលនោះគឺខ្សត់ប្រជាជនអាស្រ័យដោយសារតែសង្គ្រាមមិនចេះចប់មិនចេះហើយជាមួយពួកសៀមដូចនេះវាគ្មានមន្ទិលសង្ស័យអ្វីទៀតទេជនជាតិសៀមឬក៏ថៃនេះបានធ្វើការទាមទារឯករាជ្យពីចក្រភពអង្គរគឺស្ថិតនៅក្នុងរជ្ជកាលរបស់ព្រះបាទឥន្ទ្រវរ្ម័នទី2មកដល់ចំណុចនេះមានសំណួរដ៏ធំមួយបានចោទសួរថាតើជនជាតិសៀមមានប្រភពមកពីណាហើយតើហេតុអ្វីបានជាពួកគេមានកម្លាំងតតាំងជាមួយនឹងចក្រភពអង្គរបែបនេះជាការពិតណាស់អ្នកប្រវត្តិវិទូទាំងជាតិនិងអន្តរជាតិបានឯកភាពគ្នាថាជនជាតិសៀមឬក៏ថៃនេះមិនមែនជាម្ចាស់ស្រុករស់នៅលើដែនដីគោកអាស៊ីអាគ្នេយ៍នេះទេពោលពួកគេគ្រាន់តែជាជនអន្តោប្រវេសន៍ដែលរត់ភៀសខ្លួនចេញពីការត្រួតត្រារបស់ចិននិងពួកម៉ុងហ្គោលពីខេត្តយូណានមកតែប៉ុណ្ណោះនៅក្នុងសៀវភៅប្រវត្តិសាស្ត្រខ្មែរដដែលបានសរសេរថាពួកសៀមឬក៏ថៃបានបង្ហាញខ្លួននៅក្នុងអាងទន្លេមេណាមចាប់តាំងពីសតវត្សទី9នៃគ្រិស្តសករាជមកម្លេះដោយការនោះចិនហៅពួកគេថាអៃឡាវឬថៃឡាវពួកនេះពីមុនរស់នៅកន្លែងមួយនៅខាងលិចយូណានដែលគៀកបំផុតនឹងតំបន់ទីបេអញ្ចឹងបើយោងតាមការអះអាងបែបនេះយើងអាចសន្និដ្ឋានបានខ្លះៗហើយថាពួកថៃលាវបានមករស់នៅតាមអាងទន្លេមេណាមឬក៏តាមទន្លេមេគង្គម្ដងបន្តិចអាចនៅក្នុងចន្លោះសតវត្សទី9និងសតវត្សទី10ក៏ប៉ុន្តែថានៅក្នុងដំណាក់កាលពេលនោះគឺពួកគេមកជាក្រុមនៅក្នុងបរិមាណដ៏តិចតួចបំផុតតែយ៉ាងណាក៏ដោយបន្តិចម្ដងជនជាតិថៃលាវបានចាក់ចុះមករស់នៅលើទឹកដីឥណ្ឌូចិនកាន់តែច្រើនទៅនឹងអាចមានឱកាសបង្កើតជារដ្ឋឯករាជ្យនៅលើទឹកដីនៃអាណាចក្រអង្គរបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូទី2ដែលខ្ញុំនឹងនិយាយបកស្រាយអំពីដំណាក់កាលដ៏សំខាន់ដែលកម្ពុជាលើត្រូវបានបាត់បង់ហើយកុំឲ្យខាត់ពេលយូរតោះយើងចាប់ដើម The year is 1177 AD. The powerful Khmer Empire has dominated the Southeast Asian mainland for centuries. A great and sophisticated civilization, they built the largest temple on earth, the resplendent Angkor Wat. But now, the empire is faltering, and the Khmer suffer a great humiliation at the hands of an invading enemy. Their only hope lies with an exiled prince. The future of the great empire rests with one man.
Create to inspire. Idol. I confident. បងប្អូនទាំងអស់គ្នាដូចអ្វីដែលយើងបានដឹងរួចមកហើយថាដើមកំណើតជនជាតិថៃសប្តាហ៍នេះគឺបានកកើតឡើងចេញពីជនជាតិតៃលាវដែលមានដើមកំណើតចេញពីទឹកដីចិនខាងត្បូងនៅក្នុងខេត្តយូណានសប្តាហ៍ហើយដើម្បីឲ្យកាន់តែច្បាស់និងលម្អិតបន្ថែមទៀតយើងត្រូវតែមកដឹងពីប្រវត្តិរបស់ខេត្តយូណាននេះបន្តិចដែលតាមពិតទៅនៅក្នុងសតវត្សទី8ជនជាតិតៃលាវដែលនៅក្នុងខេត្តយូណាននេះធ្លាប់បានបង្កើតជានគរមួយដែលគេស្គាល់ថានគរណាន់ឆាវ នគរណាន់ឆាវនេះទសោតគឺត្រូវបានបែងចែកទៅជាក្សត្រប្រទេសចំនួន6ឬ7ឬ9តែរួមគ្នាជាសហព័ន្ធតែមួយដោយសារតែបែបនេះហើយទើបចិនបានហៅពួកតៃលាវនេះថាពួកឆាវទាំង6ឬទាំង9បើទោះបីជាពួកគេមាននគរឯករាជ្យមួយក៏ដោយក៏ជានិច្ចកាលពួកគេតែងតែរងការគំរាមកំហែងពីជនជាតិចិនជានិច្ចនៅមិនយូរប៉ុន្មាននគរណាន់ឆាវក៏បានដួលរលំហើយក៏មានរាជាណាចក្រថ្មីមួយទៀតបានកកើតឡើងនោះគឺរាជាណាចក្រដាលីបើនៅក្នុងឯកសាររបស់លោក Adema Leclerc បានសរសេរថារាជាណាចក្រតាលីលោកបានបន្តទៀតថារាជាណាចក្រថៃឬតាលីបានរីកចម្រើនដល់កម្ពុជារហូតដល់ពេលមួយស្រាប់តែបានបែងចែកចេញជារដ្ឋពីរនៅសតវត្សទី10ដោយមិនដឹងពីមូលហេតុហើយការបែកបាក់នេះទំនងជាបន្តអស់ជាច្រើនសតវត្សមកទៀតហើយនៅទីបំផុតមហារាជតាលីក៏ត្រូវបានយល់ព្រមធ្វើជារដ្ឋចំណុះមួយរបស់ពួកម៉ុងហ្គោលនៅក្នុងឆ្នាំ1253ហើយចុះតើពួកម៉ុងហ្គោលគឺជានរណានៅក្នុងអំឡុងសតវត្សទី13ទៅ14ពិភពលោកកំពុងតែរងការគំរាមកំហែងយ៉ាងខ្លាំងក្លាពីពួកម៉ុងហ្គោលដោយសារតែមហិច្ឆតាវិទីទឹកដីនិយមរបស់ពួកម៉ុងហ្គោលនេះហើយដែលបណ្ដាលឲ្យចក្រភពម៉ុងហ្គោលមានការរង្គោះរង្គើហើយដូចដែលបងប្អូនបានឃើញនៅលើម៉ែមនេះអញ្ចឹងពីមួយឆ្នាំទៅមួយឆ្នាំពួកម៉ុងហ្គោលនឹងចេះតែពង្រីកទឹកដីខណៈធំឡើងហើយនៅក្នុងឆ្នាំ1253នេះគឺជាឆ្នាំដែលពួកគេចូលកាន់កាប់រាជាណាចក្រដាលីនេះបានទាំងស្រុងដែលកត្តានេះឯងដែលបណ្ដាលឲ្យជនជាតិតៃលាវបានរត់ភ័យខ្លួនចាក់ចុះមកក្រោមកាន់តែច្រើនទៅពីមួយឆ្នាំទៅមួយឆ្នាំរហូតដល់ដែនដីអង្គរនៅក្នុងសតវត្សទី13ការចុះមកជ្រកកោនជាមួយប្រជាជនខ្មែរលើទឹកដីអង្គរកាន់តែច្រើនលើសលប់នៅក្នុងសតវត្សទី13នេះហើយទើបពួកគេទទួលរងឥទ្ធិពលយ៉ាងខ្លាំងក្លាពីទន្លៀមទម្លាប់ប្រពៃណីខ្មែរនិងបានរៀនសូត្រពីអក្សរសាស្ត្រខ្មែរដោយដែលបានដឹងរួចមកហើយថាជានិច្ចកាលជនជាតិតៃលាវគឺធ្លាប់តែរស់នៅក្រោមការគ្រប់គ្រងដោយសាសដតីជារៀងដរាបហើយបើទោះបីជាពួកគេទៅដល់ទីណាក៏ដោយក៏ពួកគេមិនដែលបោះបង់គំនិតចង់បានប្រទេសឯករាជ្យនោះឡើយជាក់ស្ដែងនៅក្នុងសៀវភៅប្រវត្តិសាស្ត្រខ្មែរបានសរសេររៀបរាប់ថាមុនពេលដែលពួកម៉ុងហ្គោលបានមកដល់វាហាក់បីដូចជាមានព្រឹត្តិការណ៍ដ៏ធំមួយបានកកើតឡើងពីព្រោះថាគេឃើញមានជនជាតិតៃលាវនេះបានចុះមកតាំងទីលំនៅនៅភាគខាងជើងស្រុកលាសប្ថ្ងៃត្រង់លួងប្រាបាងនិងនៅឈៀងម៉ៃមុនដំបូងជនជាតិនេះជារដ្ឋចំណុះរបស់ស្ដេចខ្មែរនៅពាក់កណ្ដាលទី2នៃសតវត្សទី11ដោយនេះយើងអាចនិយាយបានថានៅមុនពេលដែលពួកម៉ុងហ្គោលបានមកដល់ជនជាតិតៃលាវនេះបានព្យាយាមបង្កើតជារដ្ឋច្រើនណាស់មកហើយនៅលើទឹកដីខ្មែរនៅពាក់កណ្ដាលសតវត្សទី11ក៏ប៉ុន្តែរដ្ឋរបស់ពួកគេទាំងអស់នោះគឺមានលក្ខណៈទន់ខ្សោយនៅឡើយអស់ពីមួយទសវត្សទៅមួយទសវត្សទៀតអ្វីក៏ត្រូវបានផ្លាស់ប្ដូរទាំងស្រុងនៅពេលដែលពួកគេបានចុះមករស់នៅក្នុងចក្រភពអង្គរកាន់តែច្រើនឡើងយ៉ាងគំហុកនៅអំឡុងចុងសតវត្សទី12និងទី13ហើយនេះគឺជាចំណុចចាប់ផ្ដើមដែលជនជាតិតៃលាវមានកម្លាំងគ្រប់គ្រាន់ក្នុងការបោះបោទាមទារឯករាជ្យពីចក្រភពអង្គរនៅក្នុងឯកសារថៃបាននិយាយថានៅប្រហែលឆ្នាំ1247នៃគ្រិស្តសករាជមានក្រុមបោះបោដោយជនជាតិតៃលាវមួយក្រុមដែលបានដឹកនាំដោយមេកុលសំពឿនហ្វាំងមឿងនិងបាំងក្លាហៅមកវាយកងបន្ទាយខ្មែរនៅឯសខតីសខតីគឺជាខេត្តបន្ទាយខ្មែរដែលបានកសាងតាំងពីមួយសតវត្សមុនមកម្លេះបន្ទាប់ពីទទួលបានជ័យជំនះលើកងទ័ពខ្មែរហើយហ្វាំងមឿងក៏បានផ្ដល់អំណាចឲ្យទៅបាំងក្លាហៅរួមទាំងដាវអញ្ញាសឹកព្រមទាំងបានធ្វើពិធីអភិសេកឲ្យបាំងក្លាហៅឡើងសោយរាជនៅឯសខតីនិងទទួលបានងារថាស្រីអិនត្រេទិតស្ដេចត្រាញ់ស្រីអិនត្រេទិតត្រូវបានគេចាត់ទុកថាជាស្ដេចដំបូងគេបង្អស់របស់សខតីហើយនៅក្នុងរជ្ជកាលរបស់ព្រះអង្គមិនបានយូរប៉ុន្មានផងក៏ស្រាប់តែមានរឿងមួយបានកកើតឡើងដែលវាទំនងជាមានសង្គ្រាមជាមួយនឹងកងទ័ពអង្គរហើយនៅពេលនោះស្រីអិនត្រេទិតគឺមិនអាចការពាររាជធានីបានឡើយស្របពេលនោះផងដែរក៏មានព្រះអង្គម្ចាស់មួយទៀតដែលទ្រង់មានបជនទៅតែ19ភាសាទេតែទ្រង់មានសេចក្តីក្លាហានអង្អាចនិងបានដឹកនាំកងទ័ពមកចម្បាំងការពារមន្ទីរនគររហូតទទួលបានជ័យជំនះភាពក្លាហានអង្អាចរបស់ព្រះអង្គម្ចាស់នេះហើយទើបទ្រង់ទទួលបានងារដ៏ពិសេសមួយគឺអ្នកក្លាហានគំរាមកំហែងឬក៏រាមាកំហែងបន្ទាប់មកទៀតទ្រង់ក៏បានឡើងសោយរាជ្យជាស្ដេចសខតីនៅក្នុងឆ្នាំ1279សរុបជារួមមកការកកើតរដ្ឋសខតីនេះគឺជាបុព្វហេតុចម្បងមួយដែលនាំឲ្យទឹកដីខ្មែរត្រូវបានបាត់បង់ជាបន្តបន្ទាប់ពីមួយចំនួនទៅមួយចំនួនទៀត
តែយ៉ាងណាខ្មែរចាប់ផ្ដើមបាត់បង់ទឹកដីតែមួយភាគទូតែប៉ុណ្ណោះហើយរត់ស្ខោតៃនេះទៅសោតបើនិយាយឲ្យចំទៅគឺមិនទាន់មានអំណាចខ្លាំងក្លាមកលើដែនដីចក្រភពអង្គរនោះដែរចំណែកឯស្ថានភាពនយោបាយរបស់ចក្រភពអង្គរឯនេះវិញនៅក្នុងសិភៅប្រវត្តិសាស្ត្រខ្មែរបានសរសេររៀបរាប់ថាកម្ពុជានៅពេលនោះគឺមានបដិវត្តនយោបាយផងបដិវត្តសន្តតិវង្សផងនិងបដិវត្តសាសនាផងដែលនេះវាបានធ្វើឲ្យកម្ពុជាមិនមានលទ្ធភាពនឹងចាប់បង្ខំក្សត្រប្រទេសដែលរើបំរាស់ទាមទារឯករាជ្យឲ្យចូលក្នុងនឹមត្រួតត្រារបស់ខ្លួនវិញបានទេនៅក្នុងន័យនេះគឺចង់មានន័យថាកម្ពុជានៅពេលនោះគឺកំពុងតែមានវិបត្តិផ្ទៃក្នុងយ៉ាងខ្លាំងក្លាដែលធ្វើឲ្យកម្ពុជានឹងមិនមានសមត្ថភាពក្នុងការទៅកម្ចាត់អ្នកដែលទាមទារឯករាជ្យអញ្ចឹងនិយាយមកដល់ចំណុចនេះតើបងប្អូនទាំងគ្នាមានដែរឆ្ងល់តាំងពីដើមរៀងមកព្រះមហាក្សត្រខ្មែរតែងតែប្រើត្រកូលវរ្ម័នជានិច្ចដូចជាជ័យវរ្ម័នទី2ជ័យវរ្ម័នទី3ជ័យវរ្ម័នទី4ជ័យវរ្ម័នទី7ឥន្ទ្រវរ្ម័នទី2សុរិយវរ្ម័នទី2អីអញ្ចឹងលក្ខណៈដោយឡែកព្រះបាទជ័យវរ្ម័នទី9ត្រូវបានគេចាត់ទុកថាជាព្រះមហាក្សត្រចុងក្រោយគេបង្អស់ដែលគេស្គាល់តាមសាលាចរិតដោយទ្រង់បានយកព្រះនាមវរ្ម័នមកប្រើជាការពិតណាស់នៅក្នុងសម័យកាលបដិវត្តបដូររាជវង្សវរ្ម័ននេះគឺគេលែងមានឯកសារឬក៏សាលាចរិតអ្វីទាំងអស់សូម្បីតែអ្នកនិពន្ធចិនក៏មិនបានប្រាប់ឲ្យយើងដឹងទេថាតើនរណាជាស្ដេចសោយរាជនៅកម្ពុជានៅមុនពេលដែលគាត់មកដល់ចុងសតវត្សទី13បងប្អូនទាំងអស់គ្នាប្រវត្តិសាស្ត្រខ្មែរយើងគឺត្រូវបានកាត់ផ្ដាច់ត្រឹមនេះដោយគេពឹងផ្អែកតែទៅលើរឿងនិទានបែបសម័យសម័យយកមកធ្វើជាឯកសារប្រវត្តិសាស្ត្រតែប៉ុណ្ណោះចំពោះរឿងនិទានបែបសម័យសម័យមួយនោះគឺមានចំណងជើងថានាយតាសសក់ផ្អែមដោយសាច់រឿងនីតិនេះខ្ញុំសូមមាននិយាយរៀបរាប់វិញឆ្ងាយទេហើយបើសិនបងប្អូនចង់ដឹងបងប្អូនអាចស្រាវជ្រាវបន្ថែមដោយខ្លួនឯងបាននៅលើ YouTube ព្រោះថាប្រសិនបើឲ្យខ្ញុំនិយាយសាច់រឿងនេះបែបលម្អិតគឺយើងអាចផលិតបានជាវីដេអូមួយផ្សេងទៀតក្នុងរយៈពេល10ទៅ20នាទីណាបងប្អូនគឺសាច់រឿងនេះវែងឆ្ងាយតែអ្វីដែលខ្ញុំអាចប្រាប់បងប្អូនបាននៅពេលនេះគឺថាបន្ទាប់ពីមានការជ្រែករាជ្យពីនាយចាយឬក៏តាសសក់ផ្អែមនេះហើយគេឃើញថាប្រទេសជាតិស្រាប់តែថយចុះយ៉ាងខ្លាំងចាប់តាំងពីពេលដែលត្រកូលវរ្ម័នត្រូវបានកាប់ផ្ដាច់មកប្រទេសជាតិទាំងមូលមានសភាពវឹកវរក៏កើតជាសង្គ្រាមដណ្ដើមរាជបល្ល័ង្កគ្នាជាបន្តបន្ទាប់រហូតបង្កើតបានជាប្រពៃណីមួយដែលគេឲ្យឈ្មោះថាប្រពៃណីដណ្ដើមរាជបល្ល័ង្កអ្វីដែលកាន់តែពិសេសនោះគេឃើញមានរដ្ឋតូចៗដែលធ្លាប់តែនៅក្រោមការគ្រប់គ្រងរបស់ត្រកូលវរ្ម័នក៏ស្រាប់តែងើបបោះបោកកាន់តែខ្លាំងឡើងជាក់ស្ដែងនៅភាគខាងលើនៃអាណាចក្រខ្មែរគេឃើញមានរដ្ឋថ្មីមួយរបស់សៀមនោះគឺរដ្ឋអយុធ្យាបានងើបបោះបោនិងប្រកាសឯករាជ្យផ្ដាច់ចេញពីមហានគរនិយាយពីរដ្ឋអយុធ្យានេះវិញដែលតាមពិតទៅវាគឺជារដ្ឋទី2របស់សៀមបន្ទាប់ពីសុខោទ័យអយុធ្យាត្រូវបានបង្កើតឡើងនៅថ្ងៃទី4ខែមិនិនាឆ្នាំ1351ដោយព្រះអង្គម្ចាស់អ៊ូថងហើយនៅពេលដែលព្រះអង្គឡើងគ្រងរាជ្យព្រះអង្គក៏យកព្រះនាមថារាមាធិបតីចាប់តាំងពីពេលនោះមកអយុធ្យាបានពង្រីកអំណាចទៅជានគរដ៏ខ្លាំងក្លាមួយតាមរយៈការធ្វើពាណិជ្ជកម្មតាមសមុទ្រនិងពង្រីកនយោបាយការបរទេសរបស់ខ្លួនជាមួយប្រទេសជាច្រើនស្ដេចរាមាធិបតីបន្ទាប់ពីបានឡើងគ្រងរាជ្យហើយទ្រង់បានយកចិត្តទុកដាក់យ៉ាងខ្លាំងក្លាចំពោះមន្ត្រីខ្មែរហើយទ្រង់ក៏បានប្រមូលនៅអ្នកឯកទេសខ្មែរជាច្រើនរូបមានដូចជាអ្នកប្រាជ្ញអ្នកវិទ្យាសាស្ត្រតារាវិទូចៅក្រមគ្រប់បែបយ៉ាងដើម្បីឲ្យមកជួយអភិវឌ្ឍរដ្ឋអយុធ្យាឲ្យបានរីកចម្រើនតទៅមុខទៀតមិនត្រឹមតែប៉ុណ្្នឹងទេស្ដេចរាមាធិបតីក៏បានរៀបចំរដ្ឋអយុធ្យាតាមលំនាំដើមនៃចក្រភពអង្គរផងដែរចាប់តាំងពីពេលនោះមកអយុធ្យាក៏បានពង្រីកអំណាចទឹកដីរបស់ខ្លួនដោយគ្របដណ្ដប់បានទាំងស្រុងទៅលើរដ្ឋសុខោទ័យនិងអាណាខេត្តរបស់ខ្មែរមួយចំនួនដោយសារតែបញ្ហានេះហើយវាបានជះឥទ្ធិពលមកលើអាណាចក្រខ្មែរយ៉ាងខ្លាំងក្លាហើយព្រមទាំងបានបង្កើតជាសង្គ្រាមជាមួយនឹងអយុធ្យាជាបន្តបន្ទាប់មកចក្រភពអង្គរដែលធ្លាប់តែខ្លាំងក្លាពីមុនបានធ្លាក់ចុះនៅឫទ្ធិអំណាចរបស់ខ្លួនយ៉ាងខ្លាំងក្លាហើយថែមទាំងបានបន្តបាត់បង់ទឹកដីជាបន្តបន្ទាប់នៅក្រោមការគ្រប់គ្រងរបស់រាជវង្សនាយចៃរហូតមកបងប្អូនទាំងអស់គ្នាដល់អ្វីដែលយើងបានដឹងរួចមកហើយថាជនជាតិថៃនេះគ្រាន់តែជាជនរត់ភៀសខ្លួនចេញពីស្រុកចិននិងបានសង្ងំជ្រកកោននៅលើទឹកដីខ្មែរតែប៉ុណ្ណោះតែអ្វីដែលពួកគេមិនបានដឹងគឺថាសប្តាហ៍ថ្ងៃនេះគឺពួកគេមានការយកខុសចំពោះប្រវត្តិសាស្ត្ររបស់ខ្លួនក៏ដោយសារតែក្រមយោធាមានគំនិតជ្រុលនិយមខ្លាំងពេកទើបសរសេរក្រឡាយប្រវត្តិសាស្ត្រដាក់បញ្ចូលក្នុងកម្មវិធីសិក្សាទូទៅដើម្បីបណ្ដុះគំនិតជាតិនិយមខុសពីប្រវត្តិសាស្ត្រពិតនៅត្រង់ចំណុចនេះខ្ញុំមិនមែននិយាយអុចអាលឲ្យមានគំនិតស្អប់ជាតិសាសន៍ឡើយពោលវាគឺជាការពិតអ្នកប្រវត្តិវិទូអន្តរជាតិទាំងអស់សុទ្ធសឹងតែទទួលស្គាល់ថាប្រទេសថៃនេះទើបតែកើតមាននៅក្នុងសតវត្សទី13នៅលើទឹកដីអង្គរតែប៉ុណ្ណោះដោយដែលយើងកំពុងតែជួបប្រទេសសពថ្ងៃនឹងឯងជនជាតិថៃគឺមិនដែលទទួលស្គាល់ថានេះគឺជាប្រវត្តិសាស្ត្រពិតឡើយហើយនៅពេលខ្លះយើងក៏មិនអាចខឹងនឹងពួកគេបានដែរព្រោះថាពួកគាត់ត្រូវបានបណ្ដុះទៅដោយគំនិតជាតិនិយមជ្រុលខ្លាំងពេកពួកគេមិនដែលទទួលស្គាល់ថាជាតិសាសន៍ខ្មែរគឺជាអ្នកកសាងប្រាសាទឡើយ
ពលគឺពួកគេទទួលស្គាល់ថាជាជនជាតិខមទេដែលជាអ្នកកសាងប្រាសាទពិតប្រាកដហើយចុះខមគឺជានរណានិយាយឲ្យចំខមគឺជាខ្មែរនឹងឯងដែលពាក្យនេះមានប្រភពដើមចេញពីថៃដែលសំដៅទៅលើប្រជាជននិងអរិយធម៌នៃអាណាចក្រខ្មែរបុរាណពាក្យនេះត្រូវបានគេប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងការសរសេរប្រវត្តិសាស្ត្រថៃក្នុងសតវត្សទី20ដែលជាផ្នែកមួយនៃមធ្យោបាយយុទ្ធនិយមដើម្បីកាត់ផ្តាច់ទំនាក់ទំនងនៃអរិយធម៌សម័យអង្គរគេប្រើប្រាស់ពាក្យខមមួយចំនួនឲ្យជាខ្មែរក្នុងន័យថាពួកគេមិនចង់ទទួលស្គាល់ថាជនជាតិរបស់ខ្លួនធ្លាប់ទទួលរងឥទ្ធិពលពីខ្មែរមានរឿងដ៏សំខាន់មួយដែលអ្នកសរសេរប្រវត្តិសាស្ត្រថៃជ្រុលនិយមអាចក្រឡៃប្រវត្តិសាស្ត្របានថាជនជាតិរបស់ខ្លួននឹងមានដើមកំណត់មុនអង្គរទៅទៀតហើយផតាងគឺថាគេបានរកឃើញរូបចម្លាក់កងទ័ពសយ៉ាមនៅលើជញ្ជាំងប្រាសាទអង្គរនិងអក្សរចរិតពាក្យថាសយ៉ាមកុកចំពោះរូបចម្លាក់មួយផ្ទាំងនេះគឺមានការបកស្រាយខុសៗគ្នាដោយមានអ្នកខ្លះបានលើកឡើងថាវាគឺជាទាហានស៊ីឈ្នួលសៀមនៅសម័យអង្គរហើយបន្តទៅទៀតជនជាតិតៃក៏បានបង្កើតជានគរផ្ទាល់ខ្លួនមួយនៅចុងសតវត្សទី13តែយ៉ាងណាក៏មានឯកសារខ្លះក៏បានអះអាងថានេះមិនមែនជាកងទ័ពសៀមទេវាអាចជាកងទ័ពចិននេះបើយោងតាមការទំនាក់ទំនងយ៉ាងស្និទ្ធស្នាលរវាងស្ដេចខ្មែរនិងស្ដេចចិនបើមើលទៅលើបុគ្គលិកលក្ខណៈរបស់កងទ័ពនេះគឺមានដោះពុកមុតចង្ការវែងមានច្រមុះកោងហើយឯកសណ្ឋានកងទ័ពវិញគឺមានលក្ខណៈល្អបែបប្រណិតជាថ្មីម្ដងទៀតបងប្អូនទាំងគ្នារឿងរ៉ាវមួយនេះវានៅតែមានភាពចម្រុងចម្រាស់ដដែលក៏ប៉ុន្តែបើយោងតាមការបកស្រាយរបស់បុរាណវិទូលោកអឹមសុករទ្ធីបានបកស្រាយថាចម្លាក់ស្យាមកុកនៅលើអង្គរវត្តមិនមែនជាថៃនិងម៉ុងហ្គូលីបច្ចុប្បន្នទេហើយប្រសិនបើបងប្អូនមានពេលទំនេរបងប្អូនអាចចូលទៅស្ដាប់ការបកស្រាយរបស់លោកបន្ថែមនៅលើ YouTube បានCreate to inspire. Idol. I confident. ជាចុងក្រោយនេះវាគ្រាន់តែជាមតិផ្ទាល់ខ្លួនរបស់ខ្ញុំតែប៉ុណ្ណោះសប្តាហ៍ថ្ងៃនេះខ្ញុំឃើញថាបងប្អូនខ្មែរយើងកំពុងតែមានវិវាទយ៉ាងខ្លាំងក្លាជាមួយនឹងផ្ទះលេខ2ពីរឿងវប្បធម៌និងប្រវត្តិសាស្ត្រជាការពិតណាស់ផ្ទះលេខ2មិនដែលទទួលស្គាល់ការពិតទេហើយបើយើងតខឹងជាមួយនឹងពួកគាត់ក៏មិនកើតដែរព្រោះថាប្រវត្តិសាស្ត្រត្រូវបានគេក្រឡៃបណ្ដុះគំនិតជាតិនិយមអ្វីដែលខ្ញុំស្នើសុំទៅបងប្អូនទាំងអស់គ្នាគឺមិនបាច់តាមតវ៉ាឬក៏ទៅឆ្លោះគ្នានៅលើ social media អត់ប្រយោជន៍នោះទេរឿងណាដែលយើងចាំតវ៉ាចាំយើងតវ៉ាបងប្អូនត្រូវតែចាំថាអញ្ចេះប្រសិនបើយើងចំណាយពេលអត់ប្រយោជន៍ទៅឆ្លោះគ្នានៅក្នុង comment តបតនៅពាក្យមិនល្អពាក្យសម្ដីមានព្រោះវាធ្វើឲ្យតម្លៃរបស់យើងជាខ្មែរនោះវាកាន់តែធ្លាក់ចុះបន្ថែមទៅទៀតអញ្ចឹងដល់ពេលដែលបរទេសចូលមើល comment ទៅគេគិតថាអូពួកនេះឆ្លោះតែគ្នាអញ្ចឹងវាមិនល្អអញ្ចឹងយើងគួរតែកុំប្រព្រឹត្តអីនិយាយដល់ខ្លីយើងទៅតែរក្សាភាពថ្លៃថ្នូរក្នុងនាមជាខ្មែរអ្វីដែលបងប្អូនអាចជួយជាតិបានគឺមិនមែនឆ្លោះគ្នានៅលើ social media ទេពោលគឺយើងត្រូវតែរួមគ្នាបង្កើតមាតិកាជួយផ្សព្វផ្សាយទៅវិញទេទើបជារឿងត្រឹមត្រូវរឿងដ៏សំខាន់មួយទៀតគឺថាយើងត្រូវតែរួមគ្នាកសាងប្រទេសឲ្យបានរីកចម្រើនស្មើមុខស្មើមាត់ដូចគេដូចឯងដែរបើកាលណាប្រទេសជាតិយើងមានភាពរីកចម្រើនច្បាស់ណាស់ 100% ប្រវត្តិសាស្ត្រនឹងផ្ទុះតែម្ដងគឺថាពិភពលោកនឹងស្គាល់ប្រទេសរបស់យើងកាន់តែច្បាស់បន្ថែមទៀតហើយដល់ពេលនោះទៅគឺយើងមិនចាំបាច់និយាយបកស្រាយអីច្រើនទេ 100% គេនឹងស្វែងយល់ដោយខ្លួនគេហើយ